ចំណែកឯក្រុមអ្នករកទទួលទាននៅលើវិស័យអង្គរបានជួបពិភាក្សាកំណត់ប្រធានបទសម្រាប់វេទិកាអង្គរឆ្នាំ2013ការកំណត់ប្រធានបទសម្រាប់វេទិកាស្រូវអង្គរកម្ពុជាឆ្នាំ2013គឺជារបៀបវារៈយ៉ាងសំខាន់ដែលត្រូវបានជជែកពិភាក្សាយ៉ាងផុសផុលនៅក្នុងកិច្ចប្រជុំពិគ្រោះយោបល់នៅសភាពាណិជ្ជកម្មកាលពីពេលថ្មីៗនេះដោយមានការចូលរួមជាអធិបតីរបស់អាដាមលឹមប៊ុនហេងសហប្រធានក្រុមការងារទី9នៃវេទិការាជរដ្ឋាភិបាលនិងវិស័យឯកជននិងជាប្រធានសមាគមនាំចេញអង្គរកម្ពុជាប្រធានសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាអុកញ៉ាតែតាំងប៉បានលើកឡើងថានេះគឺជាការជួបជុំគ្នាលើកដំបូងរវាងអ្នកធ្វើពាណិជ្ជកម្មផ្នែកស្រូវអង្គរនិងអ្នកដែលរៀបចំវេទិកាស្រូវអង្គរកម្ពុជាវេទិកាស្រូវអង្គរនេះគឺជាលើកទី3ហើយដែលយើងបានធ្វើលើកទី1នៅឆ្នាំ2011លើកទី2នៅឆ្នាំ2012វេទិកាស្រូវអង្គរកម្ពុជាលើកទី3នេះគឺជាការរួមគ្នារវាងសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាសមាគមនាំចេញអង្គរកម្ពុជាសហព័ន្ធអ្នកនាំចេញអង្គរកម្ពុជានិងដែលមានការអនុញ្ញាតពីក្រសួងពាណិជ្ជកម្មការគ្រប់គ្រងពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហភាពពាណិជ្ជកម្មធនាគារអភិវឌ្ឍន៍ជនបទក្រសួងព័ត៌មាននិងស្ថាប័នពាក់ព័ន្ធផ្សេងៗប្រធានសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាបានសង្ឃឹមថាយើងអាចរៀបចំវេទិកាស្រីអង្គររបស់កម្ពុជាមួយធំជាងមុនហើយដែលប្រព្រឹត្តទៅនៅថ្ងៃទី25វិច្ឆិកា2013នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រនឹងធ្វើយ៉ាងណាយើងទាំងអស់គ្នាត្រូវរួមគ្នាគៀងកងអតិថិជនពីបរទេសឲ្យបានច្រើនមកសាលអង្គរឲ្យបានច្រើនមកស្គាល់អង្គរខ្មែរដើម្បីយើងអាចជំរុញការនាំចេញអង្គរឲ្យបាន1លានតោននៅត្រឹមឆ្នាំ2015ចប់ហើយ